អ្នកដែលមិនមានដៃមិនមានជើងអ្នកដែលពិការភ្នែកអ្នកដែលនិយាយមិនរួចអ្នកដែលខ្លងគឺយើងនៅក្នុងចំណោមនៃមនុស្សសំណាងហ្នឹងឯងបើមនុស្សសំណាងហ្នឹងឯងអញ្ចឹងបានន័យថាបើយើងមើលភ្លាមយើងក៏មើលទៅដល់សេចក្តីល្អផ្លែតតែម្ដងហើយក៏មើលឃើញតែស្អាតភ្លាមតែម្ដងយើងមើលអ្វីដែលវាលំបាកក្នុងការកើតមកជាមនុស្សមួយទៀតមើលទៅ បុណ្យកុសលអ្វីទៅដែលញ៉ាំងឲ្យយើងបានមកជាមនុស្សអញ្ចឹងហ៎អញ្ចឹងយើងត្រូវនឹកឃើញបុណ្យតើបើអត់មានបុណ្យតាក់តែងទេมันអាចមកបានស្លាងឡាងអីល្អអីចឹងទេអញ្ចឹងហើយបានអឺពាក្យកំណាព្យមួយថាអឺតើហេតុអ្វីមនុស្សយើងមិនដូចគ្នា មានជាមានភ្លឺឈឺងងឹតមានក្រសខ្មៅខ្លៅបណ្ឌិតទាំងការប្រព្រឹត្តខុសគ្នាឆ្ងាយអាហ្នឹងចឹងបងមកអំពីបែបផែនហ្នឹងវាខុសគ្នាឥឡូវបានមកដល់ហ្នឹងហើយបើសិនជាយើងអត់ចំណែកបុណ្យទេប្រកាសណាស់ថាយើងមិនបានមកជួបជុំគ្នាមិនបានមកប្រស្រ័យតាក់ទងគ្នាដូចញោមប្រុសញោមស្រីអញ្ចឹងបើអត់បុណ្យកុសលទេក៏មិនបានគ្នាជាស្វាមីភរិយា ហើយបើដូចអាត្មាអីគ្រប់ព្រះអង្គអីបើអត់បុណ្យកុសលទេក៏មិនបានជួបគ្នាញោមញោមទាំងអស់ក៏មិនបានប្រស្រ័យទៅវិញទៅមកដោយសារជាកម្លាំងស្នូលរបស់បុណ្យអញ្ចឹងការផ្គុំឡើងនៃមនុស្សនឹងតម្រាំនឹងបានឲ្យទៅជាមនុស្សនៅក្នុងពធលោកថាផ្សំផ្គុំទៅដោយធាតុ4ទឹកដីភ្លើងខ្យល់ផ្សំផ្គុំចូលគ្នា យើងហ្នឹងណាញោមអាត្មាហ្នឹងណាឬញាតិញោមទាំងអស់គ្នាហ្នឹងណាបានផ្សំផ្គុំមកបានអញ្ចឹងហើយបានជាមនុស្សហៅថាមហាភូតរូបហ្នឹងក្នុងភាសាអភិធម្មលោកថាអញ្ចឹងមហាភូតរូបបានន័យថារូបហ្នឹងធំណាស់បើគឺផ្សំផ្គុំចូលគ្នាដោយសារទឹកដីភ្លើងខ្យល់ហើយនៅក្នុងមហាភូតរូបហ្នឹងផងដែរក៏មានឧបាទាយរូបហៅថារូប24ទៀតដើម្បីចូលមកប៉ះពៅឲ្យវាសំទៅជាមនុស្ស បើដីទឹកភ្លើងខ្យល់បោកចូលគ្នាអត់តាន់មនុស្សមើលទៅវាអត់យល់ណាញោមដូចដែលអាត្មាលើកពីផ្ទះញោមអញ្ចឹងណាដំបូងឡើយគាត់តែយើងគូប្លង់អត់តាន់គិតថាស្អាតប៉ុន្មានទេកាលណារៀបឥដ្ឋហើយមិនតាន់បានដាក់ពិដានមិនតាន់បានដាក់អីអញ្ចាំងអីលាបថ្នាំឲ្យស្រួលព្រួចអីមិនតាន់ដាក់ទ្វារមិនតាន់ដាក់អត់តាន់ស្អាតប៉ុន្មានទេអញ្ចឹងមនុស្សយ៉ាងដែរកាលណាមហាភូតរូបគុំចូលគ្នាអត់តាន់ស្អាតប៉ុន្មានទេបាទ ចឹងបានត្រូវឧបាទាយរូប24ហ្នឹងមកបំពាក់ទៅលើមហាភូតរូបមានអីខ្លះដូចជាប្រាសាទរូបប្រាសាទរូបនៅក្នុងចង្កោមរបស់ឧបាទាយរូបប្រាសាទរូប5ក្នុងប្រាសាទរូប5មានចក្ខុប្រាសាទនិងភ្នែកចឹង